Australian Center for Education ស្រះដែលជាអំណោយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនតាមរយៈលោកលឹមគៀនហោអតីតរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមបានក្លាយជាទីអាស្រ័យរស់នៅរបស់សត្វព្រៃជាច្រើនប្រភេទហើយក៏បានជួយបញ្ជាការប៉ះពាល់ដល់អ្នកភូមិតទៅទៀតលោកសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជាបានលើកជាគំនិតជីកស្រះកណ្ដាលព្រៃនេះថានៅពេលដែលខ្ញុំលើកឡើងពីគំនិតជីកស្រះនេះ មានមនុស្សមួយចំនួនលើកឡើងថាបណ្ឌិតគ្មានចក្ខុវិស័យជីកស្រះកណ្ដាលព្រៃតើបានប្រយោជន៍អ្វីប៉ុន្តែពេលនេះបើតាមលោកសុកទូចទើបគេបានដឹងនិងឃើញច្បាស់ថាសត្វឆ្លូសប្រើសជ្រូកព្រៃទន្សាយទាទឹកនិងសត្វព្រៃទាំងអស់បានមកផឹកទឹកអាស្រ័យនៅនឹងស្រះនេះលែងមានសត្វរត់ចូលភូមិដើម្បីរកទឹកផឹកហើយត្រូវមនុស្សចោទថាចង្រៃវាយសម្លាប់សត្វទាំងនោះទៀតហើយ ព្រោះស្រះនេះបានផ្ដល់ទឹកនិងឲ្យសត្វព្រៃនៅអូសៀនរាជបណ្ឌិតសភាកម្ពុជាតេជោសានរស័យត្រឹបរស់នៅអាស្រ័យបានមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education